ចុកមកប្រភេទបាទត្រង់នៅស្រុកចុកមកប្រភេទក្រុមធ្វើជាសេកសេកចាំតែបន្តក្រុមធ្វើជាសេកចាំតែបន្តធ្វើអនុញ្ញចាំតែទុំស្គរឬធ្វើអនុញ្ញចាំតែទុំស្គរមុខជាលើភ្នោក្មេងលួចខាត់ស្ដោះមុខជាលើភ្នោក្មេងលួចខាត់ស្ដោះអរគុណបងប្អូនអរគុណ